ជំរាបសួរលោកស្រីនាងកញ្ញាជនរួមជាតិទាំងអស់ដែលនិយមតាមដានសម្ដាប់ទស្សនាវីដេអូនៅក្នុង Channel ខា Technology បាទ Channel ខា Technology គឺ Channel ដែលចែករំលែកនៅព័ត៌មានរថយន្តបាទនិងនីតិវិធីក្នុងការជួសរថយន្តរួមទាំងតម្លៃរថយន្តផងដែរអរគុណអ្នកនរគ្នាដែលបានចំណាយពេលវេលាតាមដានសម្ដាប់ទស្សនាវីដេអូនៅក្នុង Channel របស់ខ្ញុំបាទគឺ Channel ខា Technology ចាំងពីដើមរៀងមកបាទសម្រាប់ខណៈពេលនេះខ្ញុំបាននឹងវិលចូលបាទជួយអ្នកនរគ្នាតាមការសន្យាដែលថ្ងៃនេះគឺខ្ញុំនឹងលើកយកវីដេអូតាក់ទងទៅនឹងរថយន្តថ្មីបាទធ្វើការ review នៅរថយន្តថ្មីគឺប្រភេទរថយន្ត Honda CR-V ឆ្នាំ 2020 ចង់ដឹងថាតើរថយន្ត Honda CR-V 2020 នេះមានលក្ខណៈសម្បត្តិអ្វីខ្លះបាទហើយមានបច្ចេកវិទ្យា high technology អ្វីខ្លះនោះមានតែបងប្អូនរីករាយបាទតាមដានស្ដាប់ទស្សនាជាមួយនឹងខ្ញុំបាទដោយតទៅនេះបាទឥឡូវនេះកុំឲ្យខាតពេលវេលាយូរខ្ញុំបាទនឹងធ្វើការអនុញ្ញាតជម្រាបជូននៅព័ត៌មានតាក់ទងទៅនឹងរថយន្ត CR-V ឆ្នាំ 2020 នេះតែម្ដងបាទប្រៀបធៀបទៅនឹងរថយន្តស៊េរីមុនឃើញថារថយន្ត Honda CR-V ឆ្នាំ 2020 នេះបានបន្ថែមនូវសមត្ថភាពរបស់ខ្លួនដោយហួសពីការរំពឹងទុកពីសំណាក់អ្នកប្រើប្រាស់ទាំងបច្ចេកវិទ្យាទំនើបនិងប្រព័ន្ធសុវត្ថិភាពមួយចំនួនថ្មីដើម្បីធានាក្នុងការបើកបរដោយប្រើប្រាស់ផងដែរបាទយើងដឹងហើយអញ្ចឹងបច្ចុប្បន្ននេះដោយខ្ញុំនិយាយខាងដើមយើងថាអ្វីក៏ដោយគឺមានការប្រកួតប្រជែងទាំងអស់សូម្បីតែមនុស្សក៏មានការប្រកួតប្រជែងសូម្បីតែបច្ចេកវិទ្យាក៏មានការប្រកួតប្រជែងបាទសូម្បីតែការផលិតរថយន្តក៏មានការប្រកួតប្រជែងបាទទាំងអស់គឺគ្រប់ទាំងអស់បាទដើម្បីដណ្ដើមនៅគេហៅថាគុណភាពកច្ឆានុភាពបាទហើយជាពិសេសគឺនឹងតកតនឹងប្រាក់ចំណូលតែម្ដងបាទអូខេឥឡូវនេះថាតើវាមានលក្ខណៈពិសេសអីខ្លះសូមអញ្ជើញតទៀតបាទវាបានបំពាក់បន្ថែមនៅបាទ sensor មុខក្រោយឲ្យសញ្ញាដល់អ្នកបើកបរជៀសវាងការប៉ះទង្គិចបន្ថែមនៅ sensor សម្រាប់ធ្វើបាទបើកទ្វារគូក្រោយស្វ័យប្រវត្តិដោយគ្រាន់តែយកជើងបើកក្រវាសកាត់ប្រព័ន្ធសោបញ្ជាកញ្ចក់ចំហៀងមើលក្រោយក្តោបនិងលាមកវិញដោយស្វ័យប្រវត្តិកាមេរ៉ាមើលចំហៀងងាយស្រួលក្នុងការបត់រថយន្តនិងបើកបរនៅលើផ្លូវចង្អៀតHonda CR-V ឆ្នាំ 2020 ត្រូវបានគេទទួលស្គាល់ថាជារថយន្ត SUV ដែលពុំបាច់ប្រើប្រាស់សោទៀតទេក្នុងការបើកបរហើយត្រូវបានបំពាក់ដោយបរិក្ខារទំនើបៗនិងប្រព័ន្ធសុវត្ថិភាពយ៉ាងច្រើនដូចជាបាទ CR-V មួយផ្នែកខាងក្នុងរថយន្តបាទផ្នែកខាងក្នុងរថយន្តគឺ CR-V ឆ្នាំ 2020 គឺមានបំពាក់ដោយកៅអីរចនាដោយស្បែកពណ៌ខ្មៅតភ្ជាប់ជាមួយនឹងបាទ Headrest ដែលមិនបង្កឲ្យមានភាពរមាស់ស្បែកដល់អ្នកប្រើប្រាស់និងជួយសម្រួលឆ្អឹងខ្នងមិនចុកឬឈឺពេលធ្វើដំណើរឆ្ងាយនោះឡើយចំណែកចង្កូតស្របដោយស្បែកដែលមានមុខងារទំនើបច្រើននៅលើនោះដូចជា Cruise Control សម្រាប់កំណត់ល្បឿនលើផ្លូវ Highway Dle Shift បាទ Dle Shift លេខដៃលើដៃចង្កូតបាទនេះថាយើងបញ្ជាលេខនៅដៃចង្កូតក៏បាននៅចង្កឹះលេខក៏បានងាយស្រួលណាVocie Control System Vocie Control បាទអញ្ចឹងប្រើ Vocie Control ទៀតបញ្ជាទៅលើវិទ្យុជាទៅលើ Vocie ហ្នឹងមុខងារបញ្ជានឹងប្រើប្រាស់ដោយសំឡេងយើងផ្ទាល់បាទគេហៅចំពោះ Touch បាទអេក្រង់គឺ Touch Screen Vocie ទំហំ 7 inch ដែលបំពាក់ Apple CarPlay និង Android CarPlay បាទហើយនឹងព្រមទាំងមាន Map Live តែបច្ចេកវិទ្យាបង្ហាញដែលត្រូវធ្វើដំណើរបាទអញ្ចឹងពិសេសមែនតើបាទចំពោះ Honda CR-V ឆ្នាំ 2020 នេះបើយើងនិយាយទៅលើប្រព័ន្ធផ្នែកប្រព័ន្ធបច្ចេកវិទ្យាវិញបាទតើតើទៅនឹងប្រព័ន្ធបច្ចេកវិទ្យាគឺអ្វីដែលរថយន្ត Honda CR-V បន្ថែមនេះគឺជាប្រភេទរថយន្តដ៏ថ្មីសាឡានេះជាមួយនឹង High Pressure Monitoring System បាទឬគេហៅថាប្រព័ន្ធ sensor វ៉ាកង់ប្រាប់អំពីដឹងក៏សម្ពាធខ្យល់កង់ធូរឬក៏តឹងបាទប្រព័ន្ធត្រួតពិនិត្យសម្ពាធខ្យល់កង់នៅពេលដែលកង់ធូរបាទឬបែកមិនហ្នឹងហើយដូចវិញហ្នឹង Eco Mode បាទមុខងារសន្សំចាយសាំង Engine Temperature បាទពន្លឺពណ៌បង្ហាញលើកម្រិតសន្សំចាយនៅលើអេក្រង់ Air Conditioner System បាទម៉ាស៊ីនត្រជាក់អូតូទាំងខាងមុខនិងទាំងក្រោយបាទថាមាន2ប្លុកគឺប្លុកមុខប្លុកក្រោយ Electric Parking Brake ហ្វ្រាំងដៃ Electronic Auto Brake Hold ប្រព័ន្ធឈប់ដោយស្វ័យប្រវត្តិពី Stop បែរថា Stop and Start បាទនិយាយ Honda 2020 នេះមាន option ច្រើនមែនទែនបាទគួរចាប់អារម្មណ៍តែម្ដងមិនធម្មតាទេណាបាទ3ផ្នែកខាងក្រៅរថយន្តយើងនិយាយអំពីផ្នែកខាងក្រៅរថយន្តគឺ CR-V ឆ្នាំ 2020 ផ្
ផ្នែកខាងក្រៅរចនាយ៉ាងតាក់ទាញជាលក្ខណៈគ្រួសារមួយកញ្ចប់មកតែម្ដងបំពាក់ដោយ Daytime Running Light ចង្គៀង LED បំភ្លឺលេខបំភ្លឺពេលថ្ងៃដើម្បីឲ្យគេមើលឃើញរថយន្តយើងបានច្បាស់ Front and Rear Sensor ជំនួយក្នុងការចូលចតនិងបើកបរ Rear Camera កាមេរ៉ាផ្នែកខាងក្រោយប្រព័ន្ធសុវត្ថិភាពមាន VSA AHA ACE បូក GCON ABS EBD HSA TPMS ESS បាទនិង Walk Away Lock បាទនឹងព្រមទាំងមានមុខងារច្រើនផ្សេងៗទៀតបើតាមការដឹងពីក្រុមហ៊ុនភ្នំពេញ Honda ដែលជាក្រុមហ៊ុនធំតែមួយគត់ដែលបានទទួលសិទ្ធិនាំចូលនិងចែកចាយលើរថយន្តនិងគ្រឿងបន្លាស់ម៉ាក Honda ប្រចាំប្រទេសកម្ពុជា Honda CR-V ឆ្នាំ 2020 នេះដែលបង្ហាញរូបរាងជាផ្លូវការថ្ងៃទី 23 ដល់ថ្ងៃទី 24 ខែវិច្ឆិកាឆ្នាំ 2019 នេះនៅផ្សារទំនើប Eon 2 បាទ Eon សែនសុខតែម្ដងបាទសម្រាប់អ្នកដែលមានចំណាប់អារម្មណ៍បាទអាចអញ្ជើញទៅទស្សនាផ្ទាល់នៅលើផ្សារទំនើប Eon ចុងសប្តាហ៍នេះឬទៅនៅក្រុមហ៊ុនភ្នំពេញ Honda ដែលមានអាស័យដ្ឋានស្ថិតនៅលើផ្លូវសហព័ន្ធស៊ីទល់មុខនឹងអាកាសយានដ្ឋានអន្តរជាតិភ្នំពេញពលាយន្តហោះពូយ៉តុងបាទឬក៏លោកអ្នកអាចទំនាក់ទំនងតាមលេខទូរស័ព្ទគឺ 023 886 278 ឬក៏ 017 899 855 ឬក៏ 016 772 585 បាទអញ្ចឹងនេះគឺជា Honda CR-V ឆ្នាំ 2020 ប្រភេទ SUV អូខេអញ្ចឹងជាសរុបមកវិញមកខ្ញុំសូមធ្វើការសង្ខេបនៅព័ត៌មាននេះបន្តិចបាទខ្លីៗបន្តិចមកអញ្ចឹងចំពោះ Honda CR-V ឆ្នាំ 2020 នេះអ្វីដែលគេបំពាក់បន្ថែមនេះគឺមាន sensor បាទមុខក្រោយបាទសម្រាប់ស្ដាប់សញ្ញាដល់អ្នកបើកបរពេលបានកិច្ចមានបន្ថែម sensor គូតក្រោយដែលបើកស្វ័យវត្តយើងគ្រាន់តែកវីជើងកាត់ទៅវាបើកហើយណាប៉ុន្តែតើមាន smart key នឹងដៃនៅចង្កេះបាទហើយកាមេរ៉ាចំហៀងងាយស្រួលបត់បាទហើយបន្ថែមពីនឹងទៀតហ្នឹងគឺមានមុខងារជាច្រើនបើយើងនិយាយពីមុខងារផ្នែកខាងក្នុងវិញគឺកៅអីហ្នឹងគឺប្រើស្បែកបាទហើយមានជួយសម្រួលឆ្អឹងខ្នងទៀតបាទហ្នឹងវាជួយសម្រួលឆ្អឹងខ្នងហើយនៅលើដៃជាកូនគឺមាន Cruise Control បាទមាន Highway Pedal បាទ Shift Dle បាទ Shift បាទន័យថានៅលើដៃជាកូនហ្នឹងគឺមានអនុញ្ញាតឲ្យលោកអ្នកបញ្ជាលេខបែរថាបូកដកលេខបាទន័យថាលេខហ្នឹងគឺមានលេខយើងប្រើលេខដៃផងលេខអូតូផងរួមគ្នាអញ្ចឹងយើងអាចបញ្ជាលើនឹងបានណាបាទចង់បន្ថែមលេខចុចលើបូកហ្នឹងទៅបាទ Toyota ក៏មានដូចគ្នាដែរណាបាទមានដូចគ្នាដែរហើយបើនិយាយពីតាក់ទង Audio Control បាទមាន Voice Control បាទយើងគ្រាន់តែតាក់ទង Voice Control យើងគ្រាន់តែនិយាយទៅវាបញ្ជាហើយបើយើងនិយាយទៅ call ទៅនរណាម្នាក់អញ្ចឹងបាទ please call to អញ្ចឹងទៅឈ្មោះអីចឹងមក save ទៅវាទេទៅលើ Voice វត្តតែម្ដងបាទយើងគ្រាន់តែនិយាយហើយតាក់ទង touch screen គឺទំហំ 7 inch ហើយវាអាច support បាន Apple CarPlay និង Android បាទ CarPlay ហើយមាន map ទៀតបាទអាចមាន map ទៀតណាបាទហើយអ្វីដែលគេបន្ថែមទៀតនឹងតាក់ទងនឹងមានបន្ថែមនៅប្រព័ន្ធ Tire Pressure Monitoring Sensor បាទបានថា sensor ដឹងអំពីវ៉ាល់កង់ធូកង់បែកហ្នឹងបាទហើយមាន Eco Mode សម្រាប់ឲ្យយើងប្រើប្រាស់បាទហើយ lock ស្វិតជាក់ក៏មានពី lock មកក្រោយអ្វីដែលតាក់ទងសុវត្ថិភាពហ្នឹងគឺមានភ្លើង Daytime Running Light LED បាទហើយមាន Front and Rear Sensor ហ្នឹងបាទហើយមានតាក់ទងប្រព័ន្ធប្រាំងគឺ VSA បាទមានកាមេរ៉ាក្រោយមាន VSA AHA បាទ ACE និង GCON ABS EBD HSA TPMS ESS Walk Away Lock អីហ្នឹងចឹងនេះគឺជាពាក្យកាត់តាក់ទងប្រព័ន្ធប្រាំងដែលគេរកឃើញហ្នឹងបាទអញ្ចឹងកុំភ្លេចអ្នកដែលចង់ទៅទស្សនាផ្ទាល់គឺទៅថ្ងៃហ្នឹងទៅបាទគឺគេតាំងរថយន្តហ្នឹងគឺនៅផ្សារ Eon 2បាទគឺសែនសុខណាបាទអញ្ចឹងកុំភ្លេចអ្នកនរគ្នាអាចអញ្ជើញទៅទស្សនាទៅហើយបើសិនជាចាររំអាចលោកអ្នកសាកសួរព័ត៌មានទៅឬក៏បើកបរតេស្តរាយទៅដល់ក្រុមហ៊ុនតែម្ដងព្រោះគេមានកន្លែងបើកបរតេស្តរាយសម្រាប់អ្នកនរគ្នាណាតេស្តបាទ
ខេអញ្ចឹងតាមរយៈវីដេអូនេះគឺខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងចុះហើយអរគុណអ្នកនរគ្នាដែលបានចំណាយពេលវេលាតាមដានស្ដាប់ទស្សនាតាមដានដល់ចប់សូមមានការខុសឆ្គងអធិស្ឋានខ្ញុំបាទផងដែរគណៈពេលនេះខ្ញុំបាទសូមជម្រាបលាសូមអរគុណ